សមាគមអង្គការកម្ពុជាក្រុមហ៊ុនមួយរបស់ប្រទេសចិននឹងពិនិត្យលទ្ធភាពវិនិយោគលើការបង្កើតតំបន់សេដ្ឋកិច្ចពិសេសនៅកម្ពុជាសមាគមអង្គការកម្ពុជាបានឲ្យដឹងថាក្រុមហ៊ុន Van Liston របស់ប្រទេសចិននឹងពិនិត្យលទ្ធភាពវិនិយោគលើការបង្កើតតំបន់សេដ្ឋកិច្ចពិសេសនៅកម្ពុជាតាមរយៈសេចក្តីប្រកាសព័ត៌មានសមាគមអង្គការកម្ពុជាបានឲ្យដឹងថាលោកអ្នកអង្គការលីចុងផាត់ប្រធានសមាគមអង្គការកម្ពុជាបានចាត់តាំងអ្នកអង្គការហ៊ុនឡាក់អគ្គលេខាធិការសមាគមអង្គការកម្ពុជាធ្វើជាតំណាងលោកអ្នកអង្គការប្រធានដើម្បីដឹកនាំប្រតិភូសមាគមអង្គការកម្ពុជាដែលរួមមានសមាជិកអ្នកអង្គការគុណធីតាអង្គការលីសុភិបនិងអង្គការលីវខុនថៃចូលរួមអបដំណើរលោកស៊ុនចាន់ថុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានៅក្នុងបេសកកម្មតេទៀងនិងជំរុញវិនិយោគនិងចូលរួមពិព័រណ៍អន្តរជាតិចិនលើកទី24សម្រាប់ការវិនិយោគនិងពាណិជ្ជកម្មនៅទីក្រុងសៀមមិនសាធារណរដ្ឋប្រជាមានិតចិនចាប់ពីថ្ងៃទី6ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2024សមាគមអង្គការកម្ពុជាបានឲ្យដឹងថានៅក្នុងបេសកកម្មនេះសម្រេចបានលទ្ធផលប្រកបដោយជោគជ័យនិងវិជ្ជមានក្នុងអំឡុងពេលបំពេញបេសកកម្មលោកស៊ុនចាន់ថុលបានថ្លែងសន្ទរកថាគន្លឹះនៅក្នុងពិធីបើកវេទិកាសហប្រតិបត្តិការអន្តរជាតិផ្លូវសូត្រសមុទ្រលើកទី6ដោយគូបញ្ជាក់ថាក្រៅអំពីហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់កិច្ចសហប្រតិបត្តិការលើវិស័យកំពង់ផែការដឹកជញ្ជូនតាមផ្លូវទឹកនិងពាណិជ្ជកម្មកម្ពុជាមើលឃើញនៅឱកាសយ៉ាងច្រើនលើកិច្ចការងារវិនិយោគដែលរួមមានលើវិស័យជាអាតបច្ចេកវិទ្យាធម៌ពលក៏កាត់ឡើងវិញនិងការអភិវឌ្ឍប្រកបដោយចីរភាពលើពីនេះលោកស៊ុនចាន់ថុលក៏បានចូលរួមផ្ដល់កិត្តិយសថ្លែងសន្ទរកថាគន្លឹះនៅក្នុងពិធីបើកពិព័រណ៍អន្តរជាតិចិនលើកទី24សម្រាប់ការវិនិយោគនិងពាណិជ្ជកម្មដោយលើកឡើងថាកិច្ចការវិនិយោគនិងពាណិជ្ជកម្មជាក្បាលម៉ាស៊ីនជំរុញឲ្យមានការបង្កើតបច្ចេកវិទ្យាការងារនិងសសរស្តម្ភនៃស្ថិរភាពសេដ្ឋកិច្ចលោកឧបនាយករដ្ឋមន្ត្រីក៏បានបង្ហាញគោលបំណងរបស់កម្ពុជាដែលកំពុងស្វែងរកមធ្យោបាយថ្មីនៃកិច្ចសហប្រតិបត្តិការនិងការវិនិយោគនៅក្នុងវិស័យបច្ចេកវិទ្យាធម៌ពលក៏កាត់ឡើងវិញនិងការអភិវឌ្ឍប្រកបដោយចីរភាពនិងស្នើសុំឲ្យភាគីចិនពិនិត្យលទ្ធភាពក្នុងការបណ្ដាក់ទុនវិនិយោគរបស់ខ្លួនពិសេសលើវិស័យកំពង់ផែនិងភស្តុភារកម្មនៅកម្ពុជាផងដែរជាមួយគ្នានេះប្រតិភូសមាគមអង្គការកម្ពុជាបានចែករំលែកនៅបទពិសោធន៍ជាក់ស្ដែងអំពីស្ថានភាពនិងកលានុវត្តភាពធុរកិច្ចនៅក្នុងប្រទេសកម្ពុជានិងបានធ្វើបទបង្ហាញអំពីសក្តានុពលនៃក្រុមហ៊ុននីមួយៗរបស់ខ្លួនជូនធុរជននិងវិនិយោគិនចិនសម្រាប់ជាព័ត៌មានមូលដ្ឋានក្នុងការផ្គូផ្គងធុរកិច្ចនិងកិច្ចសហប្រតិបត្តិការវិនិយោគរួមគ្នាណាមួយនាពេលអនាគតផងដែរជាលទ្ធផលនៃដំណើរទស្សនកិច្ចខាងលើតំបន់ពាណិជ្ជកម្មសេរី FTA-FTZ និងក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានឹងពិនិត្យលទ្ធភាពរៀបចំឲ្យមានកិច្ចសហប្រតិបត្តិការជិតស្និទ្ធបន្ថែមទៀតដើម្បីរួមគ្នាជំរុញឲ្យការវិនិយោគឯកជនពីសាធារណរដ្ឋប្រជាមានិតចិនមកកម្ពុជាកាន់តែមានភាពសម្បូរបែបបង្កើនពិពិធកម្មសេដ្ឋកិច្ចសង្គមកម្ពុជាបន្ថែមលើនេះក្រុមហ៊ុន Van Liston ក៏បានបង្ហាញអំពីផែនការរបស់ខ្លួនក្នុងការពង្រីកការវិនិយោគបន្ថែមទៀតក្នុងប្រទេសកម្ពុជាពិសេសនឹងពិនិត្យលទ្ធភាពវិនិយោគលើការបង្កើតតំបន់សេដ្ឋកិច្ចពិសេសផងដែរ។